สไลลังกาดำลังดำลายเปล่งอินเทอร์เน็ตปูดำใบดอสไลวิบัติเศรษฐกิจยังเชื่อมส่งแนวโน้มผลิตภัณฑ์ทำไมปิดแชร์ภาษาปรามลูกคือมาสร้างศพแชร์ภาษาปรามรูจิตสัตมวนมาสร้างศพแชร์ภาษาปรามคือจีมาสร้างศพดำเนินกลไกปูมีการตัวสกอตรมเตอร์นั่งกลมหุ่นเปิดประกอบในประเทศไทยพร้อมแต่งมีการจบบัญชีกรรมสิทธิ์ปัญญาในประเทศกัมพูชีผ่องได้ให้เอาไว้ในการแต่ปิเศษจีนยุติเตี้ยคือมาแชร์ภาษาปรามบ้านฉลองกัดการตรวจปีนัดอย่างเจ๊และตะเลิกกลไกเป็นอายุกระทันจำในอาหารนั่งอสซับ FDA ในกระทรวงสกัดปิบ้านระบบประเทศไทยทั้งติดผง Facebook Page เพลการะบบบีเจนังมาสาวสบแชว55នៅថ្ងៃអង្គារទី24ខែឧសភានេះប្រទេសស្រីលង្កាបានឡើងដំឡៃប្រេងឥន្ធនៈដែលជាចំណាត់ការរយៈពេលយូរដើម្បីដោះស្រាយវិបត្តិហិរញ្ញវត្ថុសាធារណៈនិងប្រយុទ្ធនឹងវិបត្តិសេដ្ឋកិច្ចដែលកំពុងដុនដាបប៉ុន្តែការដំឡើងដំឡៃនេះបន្ថែមទៅលើអតិផរណាហោចណាស់ក៏ក្នុងរយៈពេលខ្លីដែររដ្ឋមន្ត្រីក្រសួងធម្មពលលោកកានាចាវិជេសិគីរ៉ាបាននិយាយក្នុងសារព័ត៌មានដែលបង្ហោះលើ Twitter ថាដំឡៃសាំងនឹងឡើងពី20ទៅ 24%ខណៈប្រេងម៉ាស៊ូតនឹងឡើងពី35ទៅ 38% ដែលចាប់មានប្រសិទ្ធភាពជាបន្ទាន់ក្រោយមកលោកបាននិយាយក្នុងគណៈរដ្ឋមន្ត្រីតាមអនឡាញមួយថារដ្ឋាភិបាលនឹងរៀបចំកិច្ចពិភាក្សាជាមួយភាគីពាក់ព័ន្ធក្នុងវិស័យដឹកជញ្ជូនដើម្បីដំឡើងតម្លៃផងដែរឲ្យស្របតាមតម្លៃប្រេងកានឡើងអ្នកសេដ្ឋកិច្ចបាននិយាយថាការដំឡើងតម្លៃប្រេងឥន្ធនៈនិងសេវាដឹកជញ្ជូននឹងជាមិនផុតពីលំហូរនៃតម្លៃម្ហូបអាហារនិងទំនិញផ្សេងឡើងដែរទេយោងតាមទិន្នន័យរបស់រដ្ឋថាពិបាលចេញផ្សាយកាលពីថ្ងៃច័ន្ទបង្ហាញថាអតិផរណាប្រចាំឆ្នាំរបស់ប្រទេសកោះមួយនេះបានឡើងដល់ចុះកំណត់ត្រាថ្មីគឺ 33.8% យើងខ្ញុំសូមណែនាំផលិតផលថ្មីពីឆេប55នោះគឺម្សៅស៊ុបឆេប55រសជាតិសាច់មាន់ម្សៅស៊ុបឆេប55គឺជាម្សៅស៊ុបដែលមានគុណភាពខ្ពស់មានការទទួលស្គាល់ត្រឹមត្រូវនិងក្រុមហ៊ុនពិតប្រាកដនៅប្រទេសថៃព្រមទាំងមានការចុះបញ្ជីកម្មសិទ្ធិបញ្ញានៅប្រទេសកម្ពុជាផងដែរហើយអ្វីដែលកាន់តែពិសេសជាងនេះទៅទៀតគឺម៉ាកឆេប55បានឆ្លងកាត់ការត្រួតពិនិត្យយ៉ាងជាក់លាក់ទៅលើគុណភាពពីនាយកដ្ឋានចំណីអាហារនិងអសុទ្ធ FDA នៃក្រសួងសុខាភិបាលរបស់ប្រទេសថៃថែមទៀតផង Facebook Page ផ្លូវការរបស់ BJ និងម្សៅស៊ុបឆេវ55កាលពីខែមេសាប្រៀបធៀបនឹង 21.5% ក្នុងខែមីនាស្រីលង្កាកំពុងស្ថិតក្នុងវិបត្តិសេដ្ឋកិច្ចដ៏ធ្ងន់ធ្ងរបំផុតមិនធ្លាប់មានបើគិតចាប់តាំងពីទទួលបានឯករាជ្យឆ្នាំ1948ខណៈកង្វះការបដូររូបិយប័ណ្ណបរទេសបានធ្វើឲ្យបញ្ឈប់ការនាំចូលនិងខ្វះប្រេងឥន្ធនៈឱសថក៏ដូចជាទំនិញចាំបាច់ផ្សេងផ្សេងទៀតវិបត្តិហិរញ្ញវត្ថុបានកើតឡើងដោយសារការរាតត្បាតជំងឺ COVID-19 ដែលបំផ្លាញដល់សេដ្ឋកិច្ចពឹងផ្អែកលើវិស័យទេសចរតម្លៃប្រេងឡើងខ្ពស់និងការកាត់ពន្ធដាររបស់ប្រជាជនដោយរដ្ឋាភិបាលរបស់ប្រធានាធិបតីលោកគូតាបាយារាជាបាសានិងបងប្រុសរបស់លោកនាយករដ្ឋមន្ត្រីគឺលោកម៉ាហិនដាដែលបានលាលែងពីតំណែងនៅក្នុងខែនេះលោកដាណានាត់ហ្វឺណាន់ដូអ្នកវិភាគនៅវិទ្យាស្ថានអេតវូខេតានៅក្នុងទីក្រុងកូឡុំបូបាននិយាយថាតម្លៃសាំងបានឡើង259តាំងពីខែតុលាឆ្នាំមុនហើយប្រេងម៉ាស៊ូតបានឡើង231%តម្លៃម្ហូបអាហារនិងទំនិញចាំបាច់ផ្សេងទៀតក៏ឡើងលោកថាប្រជាជនក្រីក្រនឹងទទួលរងផលប៉ះពាល់ខ្លាំងដោយសារបញ្ហានេះដំណោះស្រាយគឺបង្កើតប្រព័ន្ធផ្ទេរប្រាក់ដើម្បីគ្រប់គ្រងអ្នកក្រនិងបង្កើនប្រសិទ្ធភាពតាមដែលអាចធ្វើបានយើងខ្ញុំសូមណែនាំផលិតផលថ្មីពីឆេប55នោះគឺម្សៅស៊ុបឆេប55រសជាតិសាច់មាន់ម្សៅស៊ុបឆេប55គឺជាម្សៅស៊ុបដែលមានគុណភាពខ្ពស់មានការទទួលស្គាល់ត្រឹមត្រូវនិងក្រុមហ៊ុនពិតប្រាកដនៅប្រទេសថៃព្រមទាំងមានការចុះបញ្ជីកម្មសិទ្ធិបញ្ញានៅប្រទេសកម្ពុជាផងដែរហើយអ្វីដែលកាន់តែពិសេសជាងនេះទៅទៀតគឺម៉ាកឆេប55បានឆ្លងកាត់ការត្រួតពិនិត្យយ៉ាងជាក់លាក់ទៅលើគុណភាពពីនាយកដ្ឋានចំណីអាហារនិងអសត FDA នៃក្រសួងសុខាភិបាលរបស់ប្រទេសថៃថែមទៀតផង Facebook Page ផ្លូវការរបស់ BJ និងម្សៅស៊ុបឆេប55